ទម្រង់ឱសថទម្រង់ជាឱសថគ្រាប់ដែលក្នុងមួយគ្រាប់មានសារធាតុសកម្មដុកស៊ីស៊ីក្លីន100មីលីក្រាមចំណាត់ថ្នាក់ឱសថជាប្រភេទថ្នាំអង់ទីបាក់តេរីយ៉ែនដែលស្ថិតនៅក្នុងហ្វាមីលរបស់តេត្រាស៊ីក្លីនសកម្មភាពរបស់ឱសថលើសារពាង្គកាយជាអង់ទីបាក់តេរីយ៉ែនអាអ៊ុយសាស៊ីស្តេមិកវាស្ថិតក្នុងហ្វាមីលរបស់តេត្រាស៊ីក្លីនដុកស៊ីស៊ីក្លីនគឺជាអង់ទីប៊ីយោទិកនៃក្រុមតេត្រាស៊ីក្លីនវាទៅរារាំងការសំយោគប្រូតេអ៊ីនរបស់បាក់តេរីដុកស៊ីស៊ីក្លីនបង្កើនការបញ្ចេញសេបូមដែលនាំឲ្យមានសកម្មភាពអង់ទីអង់ហ្វ្លាម៉ាទ័រនិងអង់ទីលីប៉ាសិកការកប់នឹងជំងឺinfection ដោយសារពពួកកូណកុកស៊ី infection ORL a bronchopulmonary Haemophilus influenza infection pulmonary genitourinaire a ophthalmic ជំងឺ acne inflammatory moyen a severe របៀបប្រើប្រាស់លេបពេលបាយជាមួយនឹងទឹក1 កែវ 100 មីលីលីត្រលេបឲ្យបានយ៉ាងតិច1ម៉ោងមុនចូលសម្រានកម្រិតនិងរយៈពេលប្រើប្រាស់គឺអាស្រ័យទៅតាមប្រភេទរបស់ជំងឺជាទូទៅសម្រាប់មនុស្សពេញវ័យអ្នកជំងឺដែលមានទម្ងន់លើសពី60គីឡូលេប1ថ្ងៃ2គ្រាប់អ្នកជំងឺដែលមានទម្ងន់ក្រោម60គីឡូថ្ងៃទី1លេប2គ្រាប់200មីលីក្រាមថ្ងៃបន្ទាប់លេប1ថ្ងៃ1គ្រាប់100មីលីក្រាមសម្រាប់កុមារអាយុចាប់ពី8ឆ្នាំឡើង4មីលីក្រាមក្នុង1គីឡូក្នុង1ថ្ងៃករណីដែលគេប្រើចំពោះអ្នកជំងឺមុនលេប1ថ្ងៃ1គ្រាប់រយៈពេលយ៉ាងហោចណាស់3ខែកម្រិតប្រើខ្ពស់បំផុតគឺ500មីលីក្រាមក្នុង1ថ្ងៃសម្រាប់ផលរំខានគឺក្អួតចង្អោរឈឺចាប់ចុងដង្ហើម epigastralgia anorexia លេងឃ្លានបាយកន្ទួលរមាស់ស្បែកងាយរងប្រតិកម្មដោយសារកម្ដៅថ្ងៃ photosensibilization ការហាមប្រើក្នុងករណីមានប្រតិកម្មជាមួយអង់ទីប៊ីយោទិកនៃក្រុមតេត្រាស៊ីក្លីនចំពោះក្មេងអាយុក្រោម8ឆ្នាំស្ត្រីមានផ្ទៃពោះចាប់ពីត្រីមាសទី2ចំពោះស្ត្រីក្នុងរយៈពេលបំរើកូនអន្តរកម្មឱសថប្រើជាមួយ retinoid បណ្ដាលឲ្យមាន hypertension intracranial ប្រើស្របពេលជាមួយ didanosine sildenafil sildenafil និង topical intestinal អាចបណ្ដាលឲ្យមានការថយចុះនៃការស្រូបចូលរបស់ស៊ីក្លីនពពួកអង់ទីកុងវ៉ាសេវ៉ង់អង្គដូចតអង់ស៊ីម៉ាទិកនាំឲ្យមានការថយចុះកំហាប់ដុកស៊ីស៊ីក្លីនក្នុងផ្លាស្មាដោយសារការកើនឡើងនៃមេតាបូលីកអេប៉ាទិករបស់ដុកស៊ីស៊ីក្លីនការប្រុងប្រយ័ត្នដោយផលវិបាករបស់ថ្នាំគឺ photosensibilization ដូច្នេះក្នុងរយៈពេលប្រើប្រាស់ត្រូវជៀសវាងការប៉ះផ្ទាល់ជាមួយពន្លឺថ្ងៃដោយសារតែឱសថនេះអាចធ្វើឲ្យមានការរលាក esophagus ដូចនេះត្រូវអនុវត្តរបៀបប្រើប្រាស់ឲ្យបានត្រឹមត្រូវការថែរក្សាឱសថដុកស៊ីស៊ីក្លីនត្រូវរក្សាទុកក្នុងបន្ទប់មានសីតុណ្ហភាពមិនលើស25អង្សាសេ